ចលនានិស្សិតដើម្បីលទ្ធិប្រជាធិបតេយ្យហៅកាត់ថា SMD ដែលជាចលនាមុនចំណុះរដ្ឋាភិបាលត្រូវបានដាក់ឲ្យដំណើរការជាថ្មីម្ដងទៀតដោយមានមូលដ្ឋាននៅសហរដ្ឋអាមេរិកក្នុងសេចក្តីប្រកាសព័ត៌មានរបស់ខ្លួនកាលពីថ្ងៃម្សិលមិញចលនានិស្សិតដើម្បីលទ្ធិប្រជាធិបតេយ្យបានលើកឡើងថាអតីតស្ថាបនិកនៃថ្នាក់ដឹកនាំនិងសមាជិករបស់ខ្លួនសម្រេចបង្កើតស្ថាប័ននេះឡើងវិញដើម្បីបន្តទស្សនវិស័យនិងបេសកកម្មរបស់ខ្លួន ក្នុងបុព្វហេតុចង់ឃើញកម្ពុជាមានលទ្ធិប្រជាធិបតេយ្យយុត្តិធម៌ឯកភាពជាតិអធិបតេយ្យភាពជាតិនិងបូរណភាពទឹកដីពេញលេញក្នុងកិច្ចប្រជុំរបស់ខ្លួនកាលពីថ្ងៃម្សិលមិញលទ្ធផលនៃកិច្ចប្រជុំបានជ្រើសរើសលោកអ៊ុំសំអាតជាប្រធានក្រុមប្រឹក្សាភិបាលនៃចលនានិស្សិតដើម្បីលទ្ធិប្រជាធិបតេយ្យនេះនិងបានជ្រើសរើសលោកទូចវិបុលជាប្រធានគណៈកម្មការប្រតិបត្តិនៃស្ថាប័ននេះជាផ្លូវការព្រមទាំងសហការីជាច្រើនរូបទៀត ចលនានិស្សិតដើម្បីលទ្ធិប្រជាធិបតេយ្យបង្កើតឡើងជាថ្មីទៀតក្រោយពេលបកអសកម្មភាពរបស់ខ្លួនជិត20ឆ្នាំមកនេះក្នុងគោលបំណងលើកកម្ពស់ការចូលរួមថែរក្សាសិទ្ធិភាពនិងសន្តិភាពនៅកម្ពុជាតាមរយៈការតស៊ូមតិជាមួយស្ថាប័នជាតិនិងអន្តរជាតិដោយឡែកបេសកកម្មរបស់ចលនានេះនឹងប្រើយន្តការនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស 23ឆ្នាំ1693នឹងយន្តការអន្តរជាតិនានាបន្ថែមពីនេះផ្សារភ្ជាប់យុវជនខ្មែរជាមួយយុវជនអន្តរជាតិដើម្បីផ្លាស់ប្តូរបទពិសោធន៍គ្នាទៅវិញទៅមកលើរបៀបនៃការតស៊ូមតិប្រកបដោយប្រសិទ្ធភាពខ្ពស់ជំរុញឲ្យមានការឯកភាពគ្នារវាងខ្មែរនិងខ្មែរព្រមទាំងយន្តការមួយចំនួនទៀតចលនានិស្សិតដើម្បីលទ្ធិប្រជាធិបតេយ្យបានបង្កើតឡើងនៅក្នុងឆ្នាំ1698ដើម្បីប្រឆាំងលទ្ធផល នៃការបោះឆ្នោតនឹងបេក្ខភាពលោកហ៊ុនសែនធ្វើជានាយករដ្ឋមន្ត្រីនៅក្រោយការបោះឆ្នោតលើកទី 2 កាលពីខែកក្កដាឆ្នាំ 1998 ចលនានេះធ្លាប់ចូលរួមប្រឆាំងការតវ៉ាជនអន្តោប្រវេសន៍ខុសច្បាប់វៀតណាមនៅកម្ពុជានិងទាមទារឲ្យរដ្ឋាភិបាលកម្ពុជាលុបចោលរាល់សន្ធិសញ្ញានិងកិច្ចព្រមព្រៀងខុសច្បាប់នានាដូចជានៅឆ្នាំ 1979 1982 1983និងឆ្នាំ 1985 ថ្នាក់ដឹកនាំរបស់ SMD ចាត់ទុកថាសន្ធិសញ្ញានិងកិច្ចព្រមព្រៀងទាំងនោះធ្វើឲ្យបាត់បង់ទឹកដីខ្មែររាប់ម៉ឺនគីឡូម៉ែត្រក្រឡាជាងនេះទៅទៀតក្រុមចលនានិស្សិតដើម្បីលទ្ធិប្រជាធិបតេយ្យក៏ធ្លាប់បានធ្វើសកម្មភាពតវ៉ាជាច្រើនទៀតលើបញ្ហាលទ្ធិប្រជាធិបតេយ្យសិទ្ធិមនុស្សនិងពង្រឹងស្មារតីដឹកនាំយុវជនជំនាន់ថ្មីឲ្យចូលរួមយុទ្ធនាការទាមទារយុត្តិធម៌សង្គមនៅកម្ពុជាផងដែរ នៅឆ្នាំ2005ចលនានិស្សិតមួយនេះបានផ្អាកសកម្មភាពរបស់ខ្លួនហើយមេដឹកនាំសំខាន់ៗបានរងការគំរាមកំហែងដល់អាយុជីវិតពីសំណាក់រដ្ឋាភិបាលលោកហ៊ុនសែនហើយបានភៀសខ្លួនសុំសិទ្ធិជ្រកកោននៅក្រៅប្រទេសទោះជាបែបនេះក្តីក៏ឆន្ទៈរបស់ក្រុមនេះនៅតែក្តៅគគុកមិនរុញរាក្នុងកិច្ចការតស៊ូលើកិច្ចការព្រំដែននោះឡើយថ្លែងនៅក្នុងកម្មវិធី ID Talk របស់សារព័ត៌មានThe Cambodia Daily កាលពីយប់ថ្ងៃទី3ខែឧសភា ប្រធានក្រុមប្រឹក្សាភិបាលនៃចលនានិស្សិតដើម្បីលទ្ធិប្រជាធិបតេយ្យលោកអ៊ុំសំអាតបានបញ្ជាក់ថាបេសកកម្មចលនានិស្សិតថ្មីនេះនឹងមិនត្រឹមតែតវ៉ារឿងព្រំដែនជនអន្តោប្រវេសន៍ខុសច្បាប់និងយុត្តិធម៌សង្គមនោះទេប៉ុន្តែក្រុមរបស់លោកនឹងទាមទារយកកោះត្រល់របស់ខ្មែរត្រឡប់ពីការគ្រប់គ្រងរបស់វៀតណាមមកវិញនៅពេលមានរដ្ឋាភិបាលត្រឹមត្រូវមិនថិតក្រោមឥទ្ធិពលរបស់វៀតណាមនោះលោកអ៊ុំសំអាតបន្តថាកូនខ្មែ
cho là nà nì sất đầm bây lượt thị bà chê thập tay đài nú. Mà chạy tha ca bằng cao cho là nà nì sất nì làng vinh cư đầm bây bà chăng ca chơi lên biên bồng đáy bì bà tê chết kháng nâng bánh hà cho nàn tàu bà vay khó chấp lưu tất đầy Campuchia. Cảm sát tháp hân ức nì cho là nà nì sất đài tư bằng cao lăng chết thầm mấy nì. Bà đánh nhà tha phụ kế nâng thua chì cùm rù đòl bà chư bà rọt nì sất nâng bánh vòn cụ rù nông ca tò su mà tê. Hãy trở hiện dây cả bất, hiện lẹp bóng đâm bây bẩm ráo chết miết tập hùm. Chương này thử tiết bộ kế của bạn ẩm phiêu và nêu ở miền ca chùa rùm, vì ở tây tạ cổng cả nghĩa sẽ mà chức, nì sất bà nhà vốn, nâng bộ rọt cổng mà chả thàn, đòi mình bà căn nâng nê ca, nâng dụng mạch ở vay nụ lạ.